RFI, la radio du monde. ស្នាដៃរបស់អ្នកនិពន្ធខ្មែរពីសតវត្សរ៍ទី19មកទល់នឹងសតវត្សរ៍ទី20មានជាច្រើនឥតគណនាប៉ុន្តែដោយមជ្ឈបាយសម្រាប់រក្សាទុកឯកសារទាំងនោះនៅទុនខ្សោយវណ្ណកម្មមួយចំនួនធំក៏បាត់បង់អស់ទៅអ្នកប្រាជ្ញខ្មែរនិងបារាំងបានខិតខំចម្រាញ់ទុកណាស់ដែរប៉ុន្តែនៅទីបំផុតក៏ត្រូវបាត់បង់អស់ទៅវិញដោយមូលហេតុការនិយមនិងមូលហេតុនយោបាយផ្សេងផ្សេងម្យ៉ាងទៀតអត្ថន័យជ្រៅជ្រះដែលបង្កប់នៅក្នុងស្ត្រៅកបែងនិងប្រយោមយកទាំងនោះក៏ពុំសូវមានអ្នកអសរសើរយកមកវិភាគវែកញែកប៉ុន្មានដែររឿងខ្លះមានលក្ខណៈសាមញ្ញបំផុតក៏ពិតមែនប៉ុន្តែតាមរយៈពាក្យពេចន៍ដ៏ប៉ិនប្រសប់អ្នកនិពន្ធខ្លះក៏បានតាក់ទាញឲ្យយើងយល់អំពីមូលហេតុដ៏ចម្បងនៃវិបត្តិសង្គមវិបត្តិនយោបាយនៅចំនួននីមួយនីមួយផងដែរចំពោះបញ្ហាកម្មផលតាមបែបបទពុទ្ធនិយមដែលអ្នកនិពន្ធនៃសតវត្សទី19តែងតែយកមកធ្វើជាសាច់រឿងដោយសំអាងទៅតាមគម្ពីរបញ្ញាជាដកឬទូជាដកគេអាចបកស្រាយបានច្រើនបែបគឺតាមផ្លូវទស្សនវិជ្ជាក៏បានតាមបញ្ញត្តិសង្គមសាស្ត្រក៏បានតាមក្រិតក្រមនយោបាយឬប្រវត្តិសាស្ត្រក៏បានហើយនេះដោយមិននិយាយអំពីទេពកោសលប្រើពាក្យពេចន៍ឃ្លាឃ្លោងបញ្ឆិតបញ្ឆៀងនឹងការបង្ហាញតួអង្គផងទេជាទូទៅគេសង្កេតឃើញថាអ្នកនិពន្ធទាំងនោះច្រើនតែលើកឡើងអំពីការប្រយុទ្ធដ៏ស្វិតស្វាញរវាងអ្នកតំណាងសភាវៈល្អនិងអ្នកកាន់ធរសភាវៈអាក្រក់នៅក្នុងក្រឡានៃក្រិតក្រមសង្គមកាលសម័យនោះសារៈនៃធរនីមួយនីមួយបានត្រូវអ្នកនិពន្ធលើកឡើងយ៉ាងពិស្ដារប៉ុន្តែទោះជាធរអាក្រក់ចិត្តសាហាវខូខឺមានកម្លាំងខ្លាំងខ្លាមានពឹសពើយ៉ាងណាក្ដីក៏សម្រេចសម្រួចទៅនៅតែមិនឈ្នះធរល្អដដែលទោះជាពិតឬមិនពិតក្ដីទោះជាសមហេតុសមផលឬមិនសមហេតុសមផលយ៉ាងណាក៏ដោយគេក៏អាចយល់ផងដែរថាការប្រយុទ្ធដ៏ស្វិតស្វាញរវាងសភាវៈទាំងពីរនេះចេះតែមានជាហូរហែបន្តមកទៀតរហូតមកដល់សប្តាហ៍ថ្ងៃនេះនៅសតវត្សទី20អ្នកនិពន្ធប្រយោមយកចរើននាំគ្នារិះគន់អិរិយាបថកោងកាចរបស់អ្នកមានទ្រព្យសម្បត្តិនិងអ្នកមានអំណាចអំពីសេចក្តីស្នេហាបរិសុទ្ធរវាងកូនអ្នកក្រនិងកូនអ្នកមានដែលពុំបានសម្រេចព្រោះតែការប្រកាន់វណ្ណៈនៅក្នុងសង្គមប៉ុន្តែអ្នកនិពន្ធតិចណាស់ដែលបានលើកឡើងអំពីបាតុភូតនៃសេចក្តីស្នេហារវាងបុគ្គលនិងបុគ្គលអំពីជីវិតឬវិបត្តិក្នុងគ្រួសារបន្ទាប់ពីគូស្នេហ៍បានជួបគ្នាបើគូស្នេហ៍បានជួបគ្នាគឺរឿងត្រូវចប់នៅពេលនោះតែម្ដងគឺខុសពីប្រយោមយកនៅអឺរ៉ុបដែលចាប់ផ្ដើមពីចំណុចនេះទៅវិញព្រោះគេយល់ថាជីវិតប្តីប្រពន្ធជាវិញ្ញាសាមួយដ៏សំខាន់
តាមរយៈស្នាដៃអសសើទាំងឡាយនោះគេអាចសន្និដ្ឋានថាសង្គមខ្មែរជាសង្គមដែលមានសន្តិភាពតឹងតែងល្អណាស់នៅក្នុងបរិបទនេះគេកម្រឃើញប្តីប្រពន្ធរែងរះគ្នាដូចនៅក្នុងសង្គមនានានៅអឺរ៉ុបប៉ុន្តែផ្ទុយទៅវិញគឺសង្គមទេដែលមានបញ្ហាចម្រូងចម្រាសដូចជាអំពើពុករួយនិងបាតុភូតគ្រួសារនិយមនៅក្នុងបរិបទនយោបាយនិងច្បាប់ជាដើមតើនេះបណ្ដាលមកពីហេតុអ្វីទី1គឺមកពីគេជឿទៅលើសុភមង្គលនៅក្នុងគ្រួសារដោយពាក្យប្រជាប្រិយខ្មែរតែងតែលើកឡើងជារឿយៗធ្វើអ្វីក៏ធ្វើដែរឲ្យតែគ្រួសារមានលំនឹងបន្តទៅទៀតទោះជាត្រូវប្រមាថសេរីភាពរបស់បុគ្គលឬក្បត់យុត្តិធម៌និងសច្ចធម៌ក៏ដោយដើម្បីប្រពន្ធប្តីធ្វើអ្វីគ្រប់បែបយ៉ាងឲ្យតែគ្រួសារបានសុខស្រួលហើយដើម្បីប្តីប្រពន្ធលែងគិតពីសេរីភាពរបស់ខ្លួនផ្ទាល់អ្វីទាំងអស់អិរិយាបថទាំងនេះជាកត្តាមួយដែលអាចធ្វើឲ្យសង្គមទាំងមូលបាត់បង់នូវធម៌ពុទ្ធរបស់ខ្លួនការកសាងសង្គមឲ្យមានការរីកចម្រើនគ្រប់វិស័យមិនមែនតែជាការកសាងគ្រួសារឲ្យបានធាត់ធំមានលំនឹងតែមួយមុខនោះទេតែបន្ថែមពីលើនោះគេត្រូវរក្សាសេរីភាពឧត្តមគតិនិងធម៌ពុទ្ធរបស់បុគ្គលម្នាក់ម្នាក់ឲ្យបានព្រោះគឺសេរីភាពឧត្តមគតិនិងធម៌ពុទ្ធរបស់បុគ្គលនេះហើយដែលជាកត្តាយុត្តិធម៌របស់សង្គមទាំងមូលប៉ុន្តែបើគេពិនិត្យស្នាដៃអក្សរសិល្ប៍នៅសតវត្សរ៍ទី19នឹងទី20គ្រួសារខ្មែរពុំមានបញ្ហាបែបនេះទេគឺមានតែបញ្ហាសង្គមនិងនយោបាយប៉ុណ្ណោះដែលគេអាចសន្និដ្ឋានបានថាបណ្ដាលមកពីគំនិតគ្រួសារនិយមនេះតែម្ដងហើយដែលជាកត្តានៃការអដំណើររបស់រដ្ឋនិងសង្គម។